មកកុសគោទិញធុងអង្គុយទៅការបាត់តេរីអត់ទៅការវ៉ាន់តាដើម្បីមើលលេខវាបាទបាទមហូបគេនេះបាទវ៉ាវទិញធុងអគុយបាទណាលក់តម្លៃ100-200ដុល្លារនេះ190នេះជួប200ហើយ194ហ្នឹងខានយើងមើលលេខវាបាទសំខាន់យើងស្កានមើលយ៉ាព្រោះវាឡាបាតរីគឺកន្លែងអាវរៀគឺវាទៅស្កានឡើយនេះបាទណាអរយើងស្កានហើយយើងរោអូខេអត់ទេពេញបាត់ហើយតាម108 fly តែចេញតម្លៃនេះ184បូក10ដុល្លារថ្លៃ184បូក10ដុល្លារថ្លៃយករបស់ចោលពេញបានហើយអមួយនេះដូរអាគុយធុងអាគុយនៅកន្លែងមកដើម្បីដូរយក10ដុល្លារវិញបើយើងទៅផ្ទះក៏ដូរដដែលហើយខាត10ដុល្លារដូរហ្នឹងដាក់ថ្មីហើយកន្លែងនេះពិបាកដូរទេបងកន្លែងនេះស្ទះវានេះកាលនេះខ្ញុំទៅយកស្ទះនេះដើម្បីគៀបជាប់កុំឲ្យយើងបើកលាក់អីកុំឲ្យវាលោតណាឥឡូវអានេះពិបាកយើងចាប់សំឡាងល្អដែលខ្ញុំយកនេះមកតាមបើយកធំទូលលវិសយកធំតកាប់អីមកតើរួចទេបាទណាព្រោះអីអានេះនៅក្នុងបាទណាខ្ចៅវានៅក្នុងពិបាកជាងគេនេះឲ្យចៀតដល់ដៃលូអត់ដល់ទេហើយតែជុះធ្វើជុះខ្ចៅនឹងបាត់ជាប់ក្នុងឡានហ្នឹងអានឹងធំដឹងធ្វើមិនទេអញទៅតែអត់ថតទេបាទណាជប់ថតទេអុយកុំឲ្យបាត់ខ្ចៅប្រយ័ត្នដូរហើយពេលដែលខ្ញុំទៅស្រុកខ្មែរ3-4ខែខ្ញុំត្រូវដោះធុងអគុយទុកក្នុងផ្ទះហើយបាទណាទុកក្នុងការ៉ាសអញ្ចឹងទេវាឆាប់ខូចណាសាមុនរសាចោលលួចឡានហ្នឹងហើយយកមកវិញមកធ្វើបានមកយកមកប្រមួយឆ្នាំហើយបាត់អាធុងអគុយហ្នឹងវាខ្សោយទៅខ្សោយទៅវាមានបញ្ហាលែងកាន់ភ្លើងពេលខ្លះអត់ឆេះពេលខ្លះអីចឹងទៅឥឡូវយើងដូរថ្មីហើយអស់ជាង200ដុល្លារបាទ
មានសោនេះទេតើអត់រួចទេគេទៅលោកជ្រៅចូលទៅក្នុងនោះបាទណានេះពឹងលើសោនេះហើយតែសោនេះបានបាត់ខ្លះហើយបាទទិញយូរហើយទិញតាំងខ្ញុំនៅកន្លោះយកនេះទៅដូរយក10ដុល្លារតែយកផ្ទះថាដូរហើយរួចមករឿងទៀតហើយលើសាក់បិឆេះឡានចាប់ទៅដកទៅចេះត្រលអមុនក៏ដកចេះត្រលពេលខ្លះអត់ចេះប៉ុណ្ណាណានឹងចេញអីដូចផ្លៃជាមុនតាំងទៅដូរអគុយហ្នឹងចេញស្អីនេះយកថតឃើញអីវាហ្នឹងឃើញចេះឃើញចេះអូខេវាឃើញចាអត់ទៅមុខហើយចាញ់នេះមកទៀតនេះឲ្យយើងប្រយ័ត្នដើមផាញ់ហ្នឹងដើមនេះមានផ្លែហើយមានល្ងពណ៌វាហ្នឹងល្ងម៉ោងបើក24ម៉ោងនៅក្នុងសប្តាហ៍ថ្ងៃច័ន្ទដល់ថ្ងៃសុក្រថ្ងៃសមែនម៉ោងប៉លដល់ម៉ោង22ម៉ោង10អានេះនិយាយទៅម៉ោងសមែនបើមិនម៉ោង10ដូចគ្នាទេអញ្ចឹងតាម
Understand. Hát tích sân. Tôi ôm, tôi gọi bóng. Mòn, mòn xì sờ của nó. Bọn em vừa cái ai xì xe mạng gửi cho nó có bàn đá. Tại mà mình muốn cả sự thàn thế. Để tất cả sự thàn đó là muốn cái bà lê như vậy đó. Thế là dương muốn thông bọn đó. Bộ muốn cả sự thàn nó dương muốn nhằm ở cả thế bọn đó sạc. Ất chết ất chơi thế. Bộ sự bò lê sợ dương cái hàm bọn sợ. Chăng. À lỡ mà chỉ hiên khá nó mạch cặp này, mà tiệt tiệt bình tập bình đấy nè. Ba nó ba nè, mạch cặp này, không mạch tiệt. Bạch sạch mà đông tranh tờ, về hạ lại cái nhằm cho anh bị. Tiệt. Tiệt to là lại camera lại tiệt thờ camera nữa. Bỏ đại mai về được bảy. Nè thưa một hộp đó là bấy cứ cái thứ thọt mà chung mà nó chất thọt mà chỉ hiểu mà nó chất thì lăng bơ mà nó chọm phlăng lăng mà khan thì anh nhầm tí anh nhầm tí anh nhầm mà cái đằng hộp chảnh không toàn thoát thì anh nhầm mình thế không toàn thoát thì không toàn thoát thì anh nhầm mới ôi bông này đang ngang tay anh ấy nhầm tại mòn xoay mình lại sọt tầm mùi đi bạn này nhạc vừa được bạn này mưa chọm như thế mình đừng này nếu bọt vô thì mọi ảo khiến thấy nó sụp nó hót ngã chặt tắm mày cũng mới sọ tập trấy như rồi cái chôn ồn
សួតថាណែណាសួតមិញណាជូនអូនអាជួយឲ្យមន់ស្រែមិនសូវខ្លាញ់ទេបាទបាទតិចសួតពួកពួកមន់ជូនអូនវាណាក៏ដឹងដែរខ្លាញ់បើគេបេះយកអស់ស្រន់តិចមួយសួតចៅហូកាត់ត្រូវទៅពាក់កណ្ដាលពាក់កណ្ដាលនេះកណ្ដាស់ហ្នឹងលក់មួយសិនមិនជិតមិនចាញ់ខាន់តែម្សៅនេះមិនមែនជាម្សៅនំប៉ាវទេមិនដឹងថាមានរសជាតិឆ្ងាញ់ដែលសមមិនមែនប៉ះស្រក់